រោហណៈជាតករោដស្រអោហណោរោហណៈជាតកណានៅបជាតកហ្នឹងតកតងទៅនៅក្នុងរឿងព្រះអនន្តព្រះអនន្តមានការលះបង់ជីវិតដើម្បីជួយព្រះអង្គតែតម្រៃធនបាលមកដើម្បីនឹងត្រិចព្រះអង្គណាហើយអនន្តទៅជួយចឹងប្រពរឿងហ្នឹងចឹងទៅបានព្រះអង្គត្រាស់ថាអនន្តជួយតថាគតការពារតថាគតសុខចិត្តលះបង់ជីវិតដើម្បីតថាគតនឹងមិនមែនតែជាតិនឹងទេណាសំបីតែជាតិមុនហ្នឹងក៏ធ្លាប់ចឹងដែរតែខនតែរឿងអនន្តជួយព្រះអង្គហ្នឹងទេដឹងបានរឿងច្រើនរឿងគិតទៅព្រះអង្គហ្នឹងលវលជាមួយទេរឿងជាដកជាតិមុនចុះរឿងហ្នឹងវាមកករណីទេដែលអនន្តទៅពាំងព្រះអង្គមិនឲ្យតម្រៃមកចិត្តណាទេរឿងច្រើនណាស់ខនតែរឿងអនន្តមករឿងហ្នឹងហើយរឿងនេះឈ្មោះរោហណៈជាដករោហណៈហ្នឹងគឺជាឈ្មោះរបស់ពុទ្ធិស័តដែលកើតជាមរឹកព្រះអង្គត្រាស់ថានេះភិក្ខុទាំងឡាយក្នុងអតីតកាលរាជាព្រះបាទព្រហ្មទត្តណាសោយរាជសម្បត្តិនៅនឹងនគរពារាណសីនឹងកាលនោះមរិតឈ្មោះរោហណៈមិគៈមានពណ៌សម្បុរដូចមាសណាហើយមានប្អូនប្រុសណាប្អូនប្រុសណាមរិតឈ្មោះចិត្តៈចិត្តកៈឈ្មោះចិត្តកៈហើយនឹងប្អូនស្រីមោះស្អីទេតែបាត់អូនស្រីឈ្មោះស្អីសុតនាណាសុតនាប្អូនស្រីឈ្មោះសុតនាហើយមានពណ៌សម្បុរដូចមាសដូចគ្នាទាំងអស់3នាក់បងប្អូនហ្នឹងហើយមានម្ដាយឪពុកខ្វាក់ភ្នែកទាំង2ទៀត3នាក់បងប្អូនចាំម្ដាយឪពុកហ្នឹងហើយមានបរិវារប្រមាណជា80000សត្វទៀតដល់ណោះសតតែមរឹកនិយាយឡប់ឃើញឯកសារសត្វនោះទៅច្រើនច្រើននោះមរឹកគូឬក៏សត្វអីនោះវារាប់ម៉ឺនរាប់សែនក្បាលណាហើយនេះ80000ក្បាលណាជាបរិវារព្រះអង្គពេលមួយហ្នឹងចុះទៅដើម្បីនឹងបរិភោគទឹកនៅស្រះណានៅស្រះនិយាយអំពីព្រានម្នាក់ហ្នឹងគាត់និយាយអំពីពរាជាវិញចង់រំលងរឿងនៅនឹងនគរពារាណសីហ្នឹងអាកមហេសីរបស់ពរាជាពនាមខេមាណាពនាមខេមានឹងមកវែកទៅនិយាយអំពីព្រាម្នាក់ហ្នឹងគាត់ដើរចូលទៅក្នុងព្រៃជ្រៅទៅជ្រៅទៅប្រហែលជារំលង3ភ្នំចូលទៅប្រហែលជា3ភ្នំឃើញមរឹកទាំង3អ្នកបងប្អូនហ្នឹងពណ៌ដូចមាសអញ្ចឹងហើយគាត់មិនបានតែចាប់អីទេគាត់គាត់តែឃើញអញ្ចឹងត្រឡប់មកវិញដំណើររឿងហ្នឹងប្រាប់កូនប្រាប់កូននៅភ្នំទី3ហ្នឹងមាន
មរិតបួដូចមាសអញ្ចឹងហើយក៏ថ្ងៃក្រោយក៏គាត់អស់ជីវិតស្លាប់ដែរព្រះនាងខេមាអគ្គមហេសីរបស់ព្រះរាជាបាទព្រមត្តហ្នឹងពេលមួយហ្នឹងយល់ព្រះសបិនឃើញមរឹកហ្នឹងមកសំដែងធរមរឹកចេះសំដែងធរដែងព្រោះអញ្ចឹងទៅមិនទាន់បានចប់ផងតាប់តែមរឹកហ្នឹងចេញទៅអញ្ចឹងទៅព្រះនាងហ្នឹងស្រែកប្រាប់ជួយចាប់មរឹកជួយចាប់មរឹកកំឲ្យទៅណាចាប់ទៅចង្ហេញងាងពេញទៅកលាបតុមហ្នឹងឯងនាងដែលស្នំហ្នឹងក៏សោចនាងម្ចាស់ទ្វាបិទអស់ហើយតាមានមរឹកពីណាមកណាមានស្អីពីណាមកចឹងទៅបានភ្ញាក់ឡើងមកណាអូយើងយល់សពយើព្រះសបិនអញ្ចឹងយើងចង់បានមរឹកហ្នឹងណាបើយើងប្រាប់ព្រះរាជាមិនខ្វល់ប្រតិយជាមួយយើងទេអញ្ចឹងក៏ធ្វើជាបឈួនទៅប្រកែណាធ្វើជាបឈួនទៅយកប្រេងខ្យល់មករឹតខ្លួនឲ្យក្តៅអញ្ចឹងណាណាហើយសម្រាប់ក្នុងកលាបន្ទុំទទួលភួយអញ្ចឹងទៅព្រឹកឡើងព្រះរាជាអត់ឃើញមហេសីក៏សួរមហេសីយើងទៅណាគេប្រាប់ទៅថាបឈួនណាយវឹងទៅឬបឈួនបានទៅហ្នឹងទៅដល់ទៅស្ទាបទៅហេសីអូនឈួនអីជំងឺដតីរបស់ខ្ញុំម្ចាស់មិនមានទេប៉ន្តែខ្ញុំម្ចាស់នឹងមានកោតែចាំងមានកោអឺមានកោណាហើយនាងអូនចង់បានអីប្រាប់យើងមកខ្ញុំចង់បានអីទេចង់ឲ្យព្រះអង្គនឹងទៅរកមរឹកមាសមកទេសឲ្យខ្ញុំស្ដាប់វាជាត្រូវឯណាទេមិនដែលឮមរឹកមាសពីណាមកផងព្រះអង្គមករកទេខ្ញុំម្ចាស់នឹងខ្សែជីវ៉ាហើយយកងាប់កំរាមគេហ្មងណាអញ្ចឹងទៅរាជាហ្នឹងឮតែខ្សែជីវ៉ាអញ្ចឹងអូមិនអីចាំយើងទៅរកឲ្យប្រជុំពួកមន្ត្រីទាំងអស់សួរគេមើលណាមានដឹងមានមរឹកណាពណ៌មាសដែរណាពួកមើលមន្ត្រីទាំងអស់ហ្នឹងពួកប្រោហិតហ្នឹងគេថាទូមគុំដែរឃើញក៏ប៉ុន្តែនៅក្នុងក្បួនមានមរឹកមាសដើកមាសអីហ្នឹងមានដែរឃើញឯងឥឡូវអ្នកណាអាចឃើញបានមានតែពួកព្រានព្រៃអញ្ចឹងហៅព្រានព្រៃអស់មកមន្តកោហ្នឹងហើយអស់មន្តកោមកសួរទៅថាចាំព្រានម្នាក់ដែលជាកូនដែរកូនរបស់អ្នកដែលទៅឃើញណាថាទូមគុំក៏មិនដែរឃើញដែរក៏ប៉ុន្តែបៃតាទូមគុំធ្លាប់ឃើញថានៅណានៅភ្នំហែមកពីនោះផុតម្លង3ភ្នំទៅឃើញហើយអញ្ចឹងអ្នកឯងទៅចាប់មរឹកនឹងមកចាប់ឲ្យបានមកណាចាំយើងនឹងប្រទានរង្វាន់ឲ្យអ្នកឯងណាជាទីកប់ចិត្តហើយហើយក៏បកលរង្វាន់ខ្លះឲ្យទៅព្រាននឹងព្រាននឹងក៏យករង្វាន់នឹងឲ្យទៅប្រពន្ធកូនហើយខ្លួនឯងក៏ដាក់រៀបចំដើម្បីនឹងទៅចាប់មរឹកនឹងធ្វើដំណើរទៅតឯងទៅទៅឃើញកន្លែងពពោធិសត្វនឹងមែនឃើញមែនមរឹកមាស3ក្បាលអញ្ចឹងទៅ
សង្កេតមើលមរឹកនឹងទៅណាមកណាក៏ដឹងដំណើរថាចុះមកស្រះទឹកនឹងឯងចុះមកចឹងទៅគាត់នឹងក៏រៀបចំដាក់អន្ទាក់ដាក់អីកន្លែងដែលចុះទៅផឹកនឹងឯងតែពោធិសត្វមិនបានពិចារណាមិនបានប្រយ័ត្នចូលទៅទៅជន់ចំអន្ទាក់ហ្នឹងជន់ព្រឹបចំអន្ទាក់ហ្នឹងពឹបចឹងទៅនឹកឃើញនឹងអូយើងជាប់អន្ទាក់ហើយចាំឲ្យពួកបរិវាររបស់យើងផឹកទឹកឲ្យឆ្អែតបានយើងស្រែកបានយើងទៅធាក់ឲ្យបដាច់នៅសង្ងំទ្រាំឈឺអន្ទាក់ហ្នឹងវាគៀបជើងដល់ដឹងថាគេផឹកទឹកឆ្អែតហើយលែងហើយក៏ទៅធាក់ផឹងនៅទៅធាក់ដាច់មកពួកអង្គកម្លាំងខ្លាំងធាក់ផឹងទៅដាច់ស្បែកមានដាច់ខ្សែណាដាច់ស្បែកអស់ហើយដល់អញ្ចឹងទៅមកទៅហឹងទៀតមើលផឹងទៀតទៅដាច់សាច់បដោយមកតង់ទៀតឈឺចាប់ដើមឈឺតែឃើញថាបើយើងមិនដាច់ទេបានគេមកនឹងជាប់ហើយដាក់មកផឹងទៀតមិនតែដាច់ខ្សែណាដាច់សរសៃជើងចង់ទៅស្រែកបដោយខ្ញុំជាប់អន្ទាក់ហើយស្រែកអញ្ចឹងភាសាសត្វមកដឹងដឹងថាខ្ញុំជាប់អន្ទាក់ហើយស្រែកយ៉ាងហ្នឹងពួកសត្វផ្សេងៗទៀតខំតលឺថាជាប់អន្ទាក់ហើយប៉ុណ្ណឹងទៅបដើញោមហើយអត់មានងាកក្រោយតិចទេតែមិនហឹងនៅបដើពរូ80000ជន់គ្នាយ៉ាងងប់ទៅរត់យកឫខ្លួនទាំងអស់ញ៉ៃពីចិត្តកៈឯណោះប្អូនចិត្តៈហ្នឹងរត់មិនគេដែរក៏ប៉ុន្តែកលែកមើលអត់ឃើញបងដឹងថាអោបងអញជាប់អន្ទាក់បកទៅក្រោយវិញរត់បច្ច្រាសទៅវិញរត់បច្ច្រាសទៅវិញអញ្ចឹងទៅនិយាយបងប្អូនស្រីសតនានោះណាសតនារត់គេដែរកលេចមើលអត់ឃើញបងទាំងពីរអោបងអញទាំងពីរជាប់បកទៅវិញដែរទាំង3នាក់ហ្នឹងបកទៅវិញទៅមកឃើញចិត្តៈហ្នឹងមកដល់មុនឃើញឃើញបងនៅអញ្ចឹងក៏ដើរចូលមកដើរចូលអញ្ចឹងទៅពោធិសត្វដែលឈ្មោះរោហណៈហ្នឹងក៏បានពោលថាមនីចិត្តកៈវោមរឹកហ្នឹងគេខ្លាចស្លាប់គេរត់អស់ហើយតាគេទៅអស់ហើយមិនក៏អ្នកហ្នឹងមិនរត់ទៅអង្គេអញ្ចឹងមិនក៏អ្នកមិនរត់ទៅអញ្ចឹងអ្នកកុំសង្ស័យឡើយណារត់អង្គេឯងទៅព្រោះបើអ្នកនៅរស់ទៅពួកមរឹកទាំងអស់នឹងបានរស់នៅជាមួយអ្នកណាអ្នកនឹងដឹកនាំពួកហ្វូងមរឹកទៅបើសិនជាអស់ពីយើងណាពោលអញ្ចឹងអញ្ចឹងចិត្តៈដែលជាមរឹកប្អូននឹងក៏បានពោលថាបើប៉ិតរស់ហើយណាខ្ញុំមិនទៅទេខ្ញុំមកទៅទេហរតីរបស់ខ្ញុំត្រូវសេចក្តីសោកនឹងកន្ត្រាក់ហើយខ្ញុំមិនអាចលះបង់អ្នកជាបងបានទេខ្ញុំសោកចិត្តស៊ូលះបង់ជីវិតនៅក្នុងទីនេះឯងសោកចិត្តលះបង់ជីវិតក្នុងទីនេះខ្ញុំអត់ទៅទៅណាចោលបងឯងទេអញ្ចឹងបានរោហណៈនឹងប្រាប់ទៀតថាបិតាមាតារបស់យើងជាសត្វខ្វាក់ភ្នែកមិនមាននរណាចាំទេណាលោកនឹងស្លាប់មិនខានទេអ្នកចូលទៅចោះ
ចូលទៅមេដាបេដានឹងរស់នៅជាមួយនឹងអ្នកអ្នកកុំនៅនឹងអីងាប់ទាំងអស់គ្នាលើហើយកុំនៅនឹងចិត្តតឯនោះគាត់ថាបបពិតរស់ឯណាខ្ញុំអត់ទៅទេទៅទេហើយតៃរបស់ខ្ញុំត្រូវសេចក្តីសោកទាញកន្ត្រាក់ខ្ញុំមិនអាចលះបង់អ្នកដែលជាប់អន្តៈទេទេខ្ញុំស៊ូលះបង់ជីវិតនៅក្នុងទីនេះអាយណាយ៉ាងទៅបានទៅឈរឯខាងស្ដាំឈរទៅទឹមនឹងពពុយស័តឈរឯខាងស្ដាំឈរថ្មឹងនៅនឹងអត់ទៅណាដែរដេញមិនក៏ទៅដែរហើយប្អូនសតនាណោះក៏មកទៀតមកឃើញអញ្ចឹងក៏ចូលមកពូលរៀបរាប់ពូលរៀបរាប់ថាបបិតរោហិណៈណាដបងរោហិណៈហ្នឹងឲ្យដេញទៅវិញដែរកុំមកនៅនឹងអីណានាងចូលទៅនាងធម្មតាជាស្ត្រីថាជាយើងហៅថាស្ត្រីអញ្ចឹងណាមានការផិតភ័យខ្លាំងណាស់នាងចូលទៅចោះរត់ទៅចោះខ្លួនយើងនៅជាប់អន្ទាក់កោងដោយកន្លឹះដែកបាទសកន្លឹះដែកជាប់ខ្ទាស់នៅជើងហ្នឹងចូលនាងទៅចោះមេដាបេដារបស់យើងនឹងរស់នៅជាមួយនាងនាងថាខ្ញុំមកទៅទេខ្ញុំមកទៅទេខ្ញុំមានសេចក្តីសោកនឹងទាញកន្ត្រាក់ហើយខ្ញុំមិនអាចលះបង់អ្នកជាបងហ្នឹងហើយទៅទេខ្ញុំសុខចិត្តលះបង់ជីវិតនៅទីនេះបានរៀបរាប់ធម្មតាយើងខ្វះអត់មានណាចាំទេលោកទាំងពីរប្រហែលជាត្រូវស្លាប់ហើយបើសិនជាអត់យើងនោះចឹងនៅជាមួយនឹងឪពុកម្ដាយទៅតែទេខ្ញុំមិនទៅទេខ្ញុំនៅនឹងឯងខ្ញុំមិនអាចលះបង់អ្នកដែលកំពុងតែជាប់អន្ទាក់ទៅទេខ្ញុំសោកចិត្តស្លាប់ដែរសោកចិត្តស្លាប់ហើយក៏ទៅឈរនឹងខាងឆ្វេងឈរខាងឆ្វេងឯបនឹងពពុរិស័តឯពងឈរតម្រៀបចាំព្រាមមកព្រាមឮថាសត្វផ្អើលជាប់អន្ទាក់ហើយកាន់លំពេងពួយមករត់សំដៅមកហើយជាមើលដល់យ៉ាងមិនចាំស្អែកណាណាសុមនមោទនីទុក្ខបត្តាចណេទុក្ខាភយាបត្តាចណេភយាចណីសោកាហោនទសាពេបេតានិណោសាទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីទុកទៅតែដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅតែដល់ហើយសូមឲ្យជាសាទបាទសេចក្តីសោទៅអងសូមអនុមោទនាបន់ពជាដកណាសម្បញ្ញរឿងអីខ្ញុំចាំដែររោហណៈជាដកណាណាជ័យពីពពុទ្ធិស័តនិងបងប្អូនណាពីរបីអ្នកហ្នឹងណាព្រះពោធិស័តហ្នឹងជាប់អន្ទាក់គេដាក់បកូលបោះបកូលអបអញ្ចឹងទៅណាព្រះអង្គចូលទៅជាប់ក្រឹបព្រះផៃអន្ទៈហ្នឹងវាមែនឈើមែនអីធម្មតាណាអង្គគេហ្នឹងស្អដែកដាក់ក្រឹបមកជាប់ជើង
ដល់ដល់ប្អូនចិត្តតៈហ្នឹងក៏ទៅទៅអមទៅអមបងខាងស្ដាំឯតោសតនានៅខាងឆ្វេងអ្នកឈរតឹងគ្នាអញ្ចឹងណាដល់អញ្ចឹងទៅអត់រត់ទៅណាចោលបងឯដឹងតែបងជាប់អន្ទាក់ប្អូនប្អូនពីរអ្នកហ្នឹងនៅជួយសុខចិត្តថាស្លាប់ស្លាប់ទាំងអស់គ្នាងាយរកបានដែរណាងាយទេនោះយើងបាច់តែអីទេមានរឿងប្រត់ទៅចោលគ្នាព្រៃហ្នឹងគេចេញពីព្រៃមកសំដៅទៅរទៅរសัตว์កាន់លំពេងមកយំងាយរត់មកសតនាឯនោះគ្រាន់តែឃើញព្រៀនមកប្រត់បដាញោមបានតែក្រាន់បើឈរទំគ្នាណាចិត្តៈនៅខាងស្ដាំសតនានៅខាងឆ្វេងរោហណៈនៅកដាគ្រាន់តែឃើញព្រៀមស្ទុះវឹងមកប្រត់ប្រត់តែឃើញឯងអញមិនរត់ចោលបងអញ្ចឹងរត់មកវិញរត់មកឈរនៅក្បែរវិញគេថាភាពជាស្ត្រីណាតែមានការភ័យតក់ស្លុតណាតក់ស្លុតខ្លាំងណាស់ដូចញាតញោមអញ្ចឹងស្មារតីតែយើងមិនប្រុងប្រយ័ត្នទេថាមិនស្ត្រីស្មារតីខ្សោយអញ្ចឹងណាឮឃើញតែឈាមឃើញតែអីមកណាស្លុតណាស្លុតដូចសតនាអញ្ចឹងឃើញមកភ័យរត់ភ្លេចខ្លួនតែអញ្ចឹងទៅបានក្នុងកាលនោះព្រះពោធិសត្វហ្នឹងក៏បានលួងលោមលួងលោមព្រៀននឹងដែលមកដល់ណាព្រៀនណានឹងសម្រាប់យើងក្នុងថ្ងៃនេះដែលព្រួយឬដោយលំពេងព្រៀននោះមានរូបដ៏អាក្រក់ទាំងអាវុធជាប់ជាមួយកំពុងដើរមកហើយថាបណ្ដឹងទៅនឹងសតនាប្រត់បានក្នុងកាលនោះព្រះអង្គសម្ដែងសតនាមរគីគឺជាសត្វភិតភ័យលុះត្រូវភ័យគ្របសង្កត់គម្រាមហើយក៏រត់ទៅអស់មួយសបកទៅអស់មួយសបកហើយបានត្រឡប់មកវិញដើម្បីសេចក្តីស្លាប់ឈ្មោះថាជាការធ្វើនៅអំពើដែលគេធ្វើបានដោយកម្ររត់ទៅហើយត្រឡប់មកវិញណាតាំងចិត្តថាងប់ក៏ងប់តែព្រានដល់តែឃើញគេមកស៊ូស្លាប់ទាំង2និង3នាក់អញ្ចឹងថាជាប់តែម្នាក់យក2នាក់ទៀតនឹងនៅធ្វើអីបានដល់ឃើញទៅអូហេតុតែមេត្តាចិត្តណាការស្រឡាញ់គ្នាមិនលះបង់គ្នាព្រៀននឹងក៏មានទឹកចិត្តត្រជាក់ទឹកចិត្តនឹងមេត្តាកើតឡើងបានពោសួរថាមរឹកទាំងនេះត្រូវជាអ្វីនឹងអ្នករួចចាក់ពីអន្ទាក់ហើយហើយក៏មកស្រាប់តែរត់មករត់អន្ទាក់វិញនេះហើយមរឹកទាំងនោះសំបីមានហេតុដល់ជីវិតក៏មិនប្រាថ្នាលះបង់អ្នកតែអ្នកទាំងអស់នឹងត្រូវជាអ្វីនឹងអ្នកសួរពុទ្ធិស័តសួរចឹងទៅរោហណៈមរឹកក៏បានពោថាមនាលព្រៀមមរឹកទាំងនេះជាបងប្អូនរបស់ខ្ញុំ
ជាបងប្អូនរបស់ខ្ញុំកើតនៅក្នុងផ្ទៃជាមួយគ្នាមានម្ដាយតែមួយមានមាតាបិតាតែមួយនឹងសំបីថាមានហេតុដល់នៅការអស់ជីវិតក៏មិនលះបង់នៅខ្ញុំដែរមិនលះបង់ខ្ញុំចោលទេបានក្នុងការនោះចិត្តតមរឹកនឹងក៏បានពោលថាមនីព្រាមមាតាបិតាទាំងនោះជាអ្នកជាសត្វខ្វាក់មិនមានអ្នកដឹកនាំនឹងស្លាប់មិនខានទេសំបីអ្នកឲ្យជីវិតដល់មរឹកទាំង5សូមឲ្យអ្នកនឹងដោះលែងបងយើងទៅបើណិតយើងទាំង5អ្នកពួកដឹងថាព្រាននឹងមានចិត្តតន់ហើយចឹងសូមដោះលែងបងខ្ញុំទៅព្រោះបើបងខ្ញុំស្លាប់ឈ្មោះថាស្លាប់ទាំង5អ្នកព្រោះមេដាបេតានឹងខ្វាក់ភ្នែកបងព្រានអានព្រាននឹងក៏គេចិត្តល្អនឹកឃើញប្រយោជន៍ស្អីបើសិនបើយើងសម្លាប់មរឹកនឹងយើងនឹងប្រកាសជំងប់ថ្ងៃហ្នឹងពួកគេសិតតែមានគុណធម៌មានសិលហើយអញ្ចឹងមេត្តាបិតាទៀតហើយបើយើងសម្លាប់គេព្រោះហេតុតែទ្រព្យសម្បត្តិសការៈបន្តិចបន្តួចថ្ងៃហ្នឹងប្រហែលជាត្រូវផែនដីនឹងហែកជាពីរទទួលយើងចឹងយើងប្រយោជន៍អីដោយអំណោយដោយការបូជារបស់ព្រះជានោះយើងសុខចិត្តអត់ប្រយោជន៍ក៏បានពោលថាខ្ញុំនឹងលែងនៅមរឹកដែលជាអ្នកចិញ្ចឹមនៅមេត្តាបិតាឲ្យដល់អ្នកទាំងឡាយកុំភ័យបារម្ភឡើយចាំខ្ញុំលែងមេត្តាបិតាចូលរីករាយព្រោះឃើញនៅមរឹកដល់ប្រសើរដែលរួចហើយចុះសប្បាយចិត្តបានឃើញកូនឃើញអីដឹងថាកូនមេត្តាបេតាដឹងតែជាប់អន្តៈយំនៅព្រៃដឹងយ៉ាងណាយ៉ាងណីទេកូនអញនឹងទាំង3នាក់ម៉េចចឹងទៅបានត្រេកអរស្រាយទៅទៅកោះអាបកូលក្រធំធំហ្នឹងណាកោះមកហើយកាត់ចំណងកាត់ចំណងហើយស្រាយស្រាយថ្នងថ្នងដោយដៃស្រាស្រាហើយយកទៅសៃនឹងផ្គួបដោយសសៃយកសាច់នឹងប្រអប់ដោយសាច់យកស្បែកនឹងប្រអប់ដោយស្បែកទៅស្ថិតដោយអំណាចនៃមេត្តាចិត្តរបស់ព្រាននឹងហើយនឹងបារមីរបស់ពុទ្ធសាសនាបានសំមកផងធ្វើជាភ្លាមជាអត់ឃើញស្នាមរបួសអីទេអត់ឃើញចាំទៅចិត្តតដែលជាប្អូននឹងក៏អញ៉ាសบายចិត្តបានពោលថាមនីលព្រាមថ្ងៃនេះខ្ញុំមានសេចក្តីត្រេកអរណាស់ខ្ញុំមានសេចក្តីត្រេកអរណាស់ព្រោះបានឃើញនៅមរឹកដល់ប្រសើរដែលរួចហើយយ៉ាងណាបានរួចខ្លួនថ្ងៃនេះចាំខ្ញុំសូមឲ្យអ្នកនឹងត្រេកអររីករាយដោយពពួកញាតិក៏ដូចយ៉ាងនោះដែរព្រោះថាចិត្តដែលខ្ញុំសប្បាយចិត្តយ៉ាងម៉េចក៏សូមឲ្យអ្នកនឹងជួបរឿងសប្បាយចិត្តដូចខ្ញុំអញ្ចឹងជួបជុំញាតិមិត្តបងប្អូនប្រពន្ធកូននឹងសូមឲ្យសប្បាយចិត្តដូចខ្ញុំសប្បាយចិត្តពេលនេះអញ្ចឹងជូនពរព្រាននឹងហ្នឹងបាន
ដោះលែងទៅអាចដោះលែងហើយក្នុងការនោះបានព្រះពោធិសត្វសួរថាអ្នកដោះលែងខ្ញុំអញ្ចឹងតើអ្នកដោះស្រាយជាមួយនឹងព្រះជាយ៉ាងម៉េចដោះស្រាយជាមួយនឹងព្រះជារបស់អ្នកយ៉ាងម៉េចបានថាមានម៉េចទៅវិញទៅទេទៅមានអីហើយអ្នកបដិញ្ញាយ៉ាងម៉េចដែលមករយើងនឹងថាមកចាប់នឹងបើថាមិនបានទាំងរស់ក៏យកទាំងស្លាប់ទៅដែរហើយថាបើមិនបានទាំងអស់ទេក៏យកស្បែកទៅដែរធ្វើម៉េចឲ្យតែបានឃើញហើយព្រះជាចង់ចាប់យើងយកធ្វើអីថាមហេសីរបស់ព្រះអង្គពនាងខេមាទេវីយល់ព្រះសបិនថាឃើញមរតនឹងសំដែងធម៌អញ្ចឹងបានជាឲ្យខ្ញុំនឹងមកចាប់អ្នកឲ្យទៅសំដែងធម៌ហ្នឹងណាយកទៅទេមិនមកមុនស្រួលស្រួលចាប់បដោយខំទៅភ័យដឹងថាមកចង់ស្ដាប់ធម៌អញ្ចឹងមានអីប្រាប់មកឡើយចេះអ្នកឯងនាំខ្ញុំទៅនាំខ្ញុំទៅខ្ញុំទៅហើយទៅម្បានទេយ៉ាងម៉េចព្រះរាជាកាចកាចណាស់ថាមិនពេញបតីនឹងសម្លាប់អ្នកចោលហើយមិនបាច់ទៅទេចាំខ្ញុំដោះស្រាយខ្លួនឯងអាណិតព្រាននឹងនឹកឃើញថាមកអញ្ចឹងហើយទៅវិញអត់បានអត់ទាំងរង្វាន់ហើយអាចនឹងមានរឿងទៅទៀតហើយថែមទាំងអ្នកនឹងបានធ្វើនៅកម្មដែលគេធ្វើបានដោយកម្រចាប់បានហើយបែរជាប្រឡែងវិញហើយខំតស៊ូតាំងពីណាពីណីមកកន្លែងចេះអ្នកឯងមកណេះមកមកអែលខ្នងខ្ញុំមកអែលខ្នងអែលទៅជ្រុះរោមរោមពណ៌មាសហ្នឹងជ្រុះមកដីយ៉ាងទៅអញ្ចឹងទៅក៏ចូលអ្នកឯងយកអីមកដាក់រោមយើងទៅហើយចាំរៀនធម៌ពីយើងទៅហើយយកទៅទេសជំនួសយើងទៅឲ្យទេសជំនួសសំដែងជំនួសអញ្ចឹងព្រាននឹងក៏យកអីមកដាក់រោមមាសហ្នឹងទៅហើយកាន់ចូលទៅចេះធម៌ពីពុទ្ធសាសន៍រៀនចប់ហើយស្រួលបួលហើយក៏ធ្វើដំណើរហើយបងប្អូនអ្នក3អ្នកហ្នឹងក៏ជួលដំណើរតម្រង់តែផុតទៅត្រឡប់មកវិញមកអរគុណបាយបាយគ្នាហ្នឹងណាតម្រង់តែដាក់ចិត្តបែកគ្នាឆ្លាញ់គ្នាណាអញ្ចឹងក៏គេទៅក្រុងវិញទៅណៃពូសាត់និងបងប្អូនទាំង2អ្នកហ្នឹងក៏បានដើរមកកន្លែងវិញមកជួបម្ដាយលើសบายចិត្តតកូនមកក៏បានសួរតើការបាជីវិតចូលដល់ចិត្តសេចក្ដីស្ដាប់ហើយតើអ្នកបានរួចមកវិញនឹងដោយហេតុអីអ្នកកូនព្រានបានដោះលែងអ្នកចាក់អំពីអន្តៈកោនឹងតើដោយហេតុដូចម្ដេចហើយបានជារួចខ្លួនមកវិញអញ្ចឹងបានពោធិសត្វពោថា
ចិត្តមរិទ្ធនឹងបាននិយាយពាក្យជាសុខដល់តិចភាសិតសុភាសិតណាសុភាសិតហ្នឹងពាក្យធ្វើឲ្យស្រួលតិចញាតិញោមបើយើងនិយាយឲ្យគេបបាក់តិចអាហ្នឹងសម្ដីយើងអត់ល្អទេតែបើយើងនិយាយទៅគេស្រួលតិចពាក្យជាសុភាសិតណាចឹងចិត្តៈហ្នឹងបាននិយាយពាក្យឲ្យគេសុខតិចជាពាក្យដែលចូលដល់ក្នុងហឫទ័យនិយាយដល់ក្នុងបេះដូងជាស្រឹកអាស្រ័យនៅហឫទ័យនោះហើយបានដោះលែងខ្ញុំចាអន្តៈដោយពាក្យជាសុភាសិតទាំងឯងចឹងទៅបាននិយាយទៀតថាសតនាហ្នឹងក៏និយាយពាក្យជាសក់ដល់ត្រជាដែរសតនាបងអូនស្រីហ្នឹងក៏បាននិយាយពាក្យល្អល្អជាពាក្យដែលចូលទៅកាន់ហឫទ័យអាស្រ័យនៅក្នុងហឫទ័យហើយក៏បានដោះខ្ញុំចាអន្តៈដោយពាក្យជាសុភាសិតនោះលោកបានត្រៀមនឹងស្ដាប់នឹងពាក្យដែលជាពាក្យតិចសម្រាប់តាមផ្លូវតិចចឹងហើយក៏បានដោះលែងខ្ញុំចាអន្តៈនោះឯងប្រាប់ម្ដាយចឹងទៅបានមរិទ្ធមេដាបេដារបស់ពុទ្ធសាសនឹងពោលថាបួងសួងណាថាអើយសប្បាយចិត្តណាស់បានគេលែងកូនចឹងណាបានថិតថានចិត្តថាថ្ងៃនេះយើងត្រេកអរព្រោះបានឃើញនៅរហណមរិទ្ធដែលមកដល់យ៉ាងណាសូមឲ្យព្រានដែលលែងកូនខ្ញុំហ្នឹងណាបានជួបប្រពន្ធជួបកូនហើយសប្បាយរីករាយដូចខ្ញុំសប្បាយបានឃើញកូនអញ្ចឹងគាត់បងតាមក្រោយទៀតណោះអរគុណណាទឹកចិត្តណាណាអញ្ចឹងទៅនិយាយអំពីព្រាននេះណាទៅអត់មានបានមរឹកអីទេបានទៅរោមរឹកកាន់តែជួបរាជារាជាទៅឬដំណឹងថាព្រាននឹងមកឲ្យគេទៅជួបសួរនាលព្រានអ្នកបាននិយាយថាខ្ញុំព្រះអង្គនឹងនាំមរិទ្ធឬក៏ថាបើបានទាំងមរិទ្ធទីស្បែកក៏បានអ្នកឯងបាននិយាយពាក្យហ្នឹងពិតមែនឬបាននិយាយពាក្យហ្នឹងទេចុះហេតុដូចម្ដេចបានជាអ្នកឯងហ្នឹងមិននាំមរិទ្ធឬក៏ស្បែកមរិទ្ធមកអញ្ចឹងខ្ញុំបាននាំមកអញ្ចឹងបានព្រានហ្នឹងគេថាខ្ញុំព្រះអង្គចាប់បានហើយតើចាប់មរិទ្ធហ្នឹងបានមកដល់ក្នុងកំដាប់ដៃរបស់ទូបង្គំមកជាប់នៅក្នុងអន្តៈកោងហើយតែមរឹកដតេកដែលផុតចាកអន្តៈហ្នឹងចូលមករកស្ដាច់មរឹកនោះមានគេចូលមកសុំអង្វរមានមរឹកផ្សេងផ្សេងទៀតហ្នឹងមកសុំអង្វរសុំជួយមកលួងលោមខ្ញុំមកខ្ញុំដោះលែងហើយខ្ញុំនឹងវាអរពេករហូតដល់លព្រឺរោមប្រាប់ព្រះជាអញ្ចឹងណាព្រឺព្រួចរោមថាដូចម្ដេចជួបរឿងនឹងពីដើមមកម្ដេចបានជួបរឿងនឹងអញ្ចឹងទៅដល់តែជួបរឿងជាក់ស្ដែងអញ្ចឹងទៅវាអវាព្រឺរោងមកដូចម្ដេចបានជួបរឿងនឹងអញ្ចឹងមកខ្ញុំគិតថាបើខ្ញុំសម្លាប់មរឹកនេះទៅខ្ញុំព្រះអង្គក៏ងាប់ដែរថ្ងៃហ្នឹងបើថាមរឹកនឹងស្លាប់ខ្ញុំក៏ស្លាប់ដែរពោះជាអ្នកមានគុណធម៌យ៉ាងនេះអញ្ចឹងទៅ
ព្រះជាសួរជាប់មិនទៅមរិតនឹងយ៉ាងម៉េចដែលឯងប្រាប់មកបើសួរមនីព្រានពួកមរិតទាំងនោះមានអាការៈដូចម្ដេចពួកមរិតទាំងនោះមានធម៌ដូចម្ដេចហើយមានវណ្ណៈដូចម្ដេចមានសិលដូចម្ដេចបានជាអ្នកសរសើរអីខ្លាំងម្ល៉េះតែមានអស្ចារ្យរឿងអីអានថាអូមរិតនោះពូអួតព្រះជាបដហើយមរិតនឹងមានស្នែងសអញ្ចឹងស្នែងឡងសស្គប់ហើយនិយាយពីរោមមន្ទុយវាស្អាតអូយស្អាតរៀបរាប់ហើយមានស្បែកនឹងថាដូចមាសអញ្ចឹងស្បែកហើយមានជើងក្រហមហើយមានភ្នែកនឹងថ្លាដូចជាគេបតក់អញ្ចឹងគេគូអញ្ចឹងថាឃើញហើយសប្បាយចិត្តរីករាយហ្មងក៏ឃើញមានចិត្តស្រឡាញ់ហ្មងប្រាប់រាជាអញ្ចឹងបានបង្ហាញនៅកែវនេះអាបង្ហាញនៅរូបបង្ហាញនៅរូបរាជាព្រះអង្គតតមើលហ្នឹងហើយបានថាមរិទ្ធនឹងបានមកឯងប៉ុន្តែផ្ញើរូបឲ្យព្រះអង្គតតមើលរូបហ្នឹងទៅហើយបើថាចង់ស្ដាប់ធម៌មរិទ្ធនឹងគេប្រាប់មកថាឲ្យខ្ញុំនឹងសម្ដែងជំនួសអើបើអ្នកឯងអាចសម្ដែងជំនួសបានអត់អីទេសម្ដែងមកអញ្ចឹងសម្ដែងទៅរៀបចំអាសនៈឲ្យទូបង្គំមកណារៀបចំអាសនៈឲ្យគុំអង្គុយលើបល្ល័ងហើយព្រះរាជានឹងមហេសីមកអង្គុយក្រោមបឋមនៅក្រោមបានព្រាននឹងគេសម្ដែងដែរថាបបិទ្ធព្រះសម្មតិទេសូមព្រះអង្គប្រព្រឹត្តធម៌ចំពោះមេត្តាបិតាចាំមេត្តាបិតាបំរើនៅមេត្តាបិតាកាលដែលព្រះអង្គប្រព្រឹត្តធម៌ចំពោះមេត្តាបិតាលុះអស់ជីវិតទៅព្រះអង្គនឹងទៅកាន់ស្ថានសួគ៌បបិទ្ធព្រះសម្មតិទេសូមព្រះអង្គប្រព្រឹត្តធម៌ចំពោះភរិយាចំពោះបុត្រទាំងឡាយកាលដែលព្រះអង្គប្រព្រឹត្តធម៌ចំពោះបុត្រនិងភរិយាហើយលុះអស់ជីវិតទៅព្រះអង្គនឹងទៅកាន់ស្ថានសួគ៌បើបិទ្ធព្រះរាជាសូមព្រះអង្គប្រព្រឹត្តធម៌ចំពោះមិត្តអាមាត្យពាក្យថាប្រព្រឹត្តធម៌ធ្វើល្អណាធ្វើល្អប្រព្រឹត្តល្អនឹងឯងប្រកបដោយគុណធម៌សូមឲ្យព្រះអង្គប្រព្រឹត្តធម៌ចំពោះអាមាត្យទាំងឡាយការដែលព្រះអង្គប្រព្រឹត្តធម៌ចំពោះមិត្តអាមាត្យទាំងឡាយហើយលុះអស់ប្រជញ្ញទៅព្រះអង្គនឹងទៅកាន់ស្ថានសួគ៌បបិទ្ធព្រះរាជាបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គប្រព្រឹត្តធម៌ចំពោះពួកពលទាំងឡាយមានពលរត់ពលថ្មើរជើងពលសេះជាដើមនឹងសូមឲ្យប្រព្រឹត្តធម៌ចំពោះពួកពលទាំងឡាយកាលដែលព្រះអង្គប្រព្រឹត្តធម៌ចំពោះពួកពលទាំងឡាយហើយព្រះអង្គនឹងទៅកាន់ស្ថានសួគ៌បបិទ្ធព្រះរាជាសូមព្រះអង្គប្រព្រឹត្តធម៌ចំពោះអ្នកជនបទកាលដែលព្រះអង្គប្រព្រឹត្តធម៌ចំពោះអ្នកជនបទយ៉ាងនេះហើយព្រះអង្គនឹងទៅកាន់ស្ថានសួគ៌បបិទ្ធព្រះសម្មតិទេពសូមព្រះអង្គប្រព្រឹត្តធម៌ចំពោះសមណព្រាហ្មណ៍
ទៅចូលជាអ្នកទំនុកបំរុងពួកសមណព្រាហ្មណ៍ការដែលព្រះអង្គប្រព្រឹត្តធម៌ចំពោះសមណព្រាហ្មណ៍យ៉ាងនេះលុះអស់ជីវិតទៅព្រះអង្គនឹងទៅកាន់ស្ថានសួគ៌1ណែអញ្ចឹងទៅបានព្រានដឹងបានសំដែងធរណែដែងធរអញ្ចឹងទៅរាជានឹងជ្រះថ្លាណាជ្រះថ្លាណែអញ្ចឹងទៅបានព្រានដឹងគាត់សំដែងពធរនឹងចប់ទៅរាជានឹងជ្រះថ្លាណាណែព្រានដឹងបានរៀបរាប់ថាមរឹកនឹងជាមរឹកមានធរណាព្រះអង្គមានធរណាបើពិតព្រះសមតិទេពពួកមរឹកទាំងនោះជាសត្វចិញ្ចឹមមេដាបៃតាខ្ញុំព្រះអង្គអត់អាចនាំមរឹកនឹងមកបានទេមានតែនាំធរនឹងមកប៉ុណ្ណឹងហើយនឹងរោមមរឹកនឹងប៉ុណ្ណឹងព្រះអង្គតតមើលចុះណែបណ្ឌិតខេមាបានស្ដាប់ធរនឹងហើយអាចាញ់គរចង់ស្ដាប់ធរណាបាត់ចាញ់គរទៅប្រកែយ៉ាងដែរណាយ៉ាងទៅវិរិជានឹងសបាយវតីបានមន្តាននឹងវន់ថាណែព្រានយើងនឹងឲ្យនៅមាសឆ្ដោមាសប៉ុណ្ណានៅមាសឆ្ដោជាច្រើនដល់អ្នកហើយនឹងឲ្យកែវមណីកែវកណ្ដុលដ៏ក្រាស់ក្រៃលែងក្រាស់ក្រែលច្រើនដល់អ្នកហើយនៅសាំងហើយនឹង4មានសាំង4ជ្រុងដ៏រុងរឿងដូចជាផ្កាតគៀតដល់អ្នកឯងទទួលទៅព្រោះយើងបានស្ដាប់នៅធម៌និងព្រោះមនីព្រានអ្នកមានឧបការៈច្រើនណាស់ដល់យើងយើងនឹងឲ្យនៅភរិយា2ដល់អ្នកសបោភរិយាហើយយើងឲ្យ2ណាហើយមានរូបសម្បត្តិនឹងគឺថាស្អាតប្រហែលប្រហែលគ្នាហ្នឹងហើយយើងឲ្យនៅគោ100ទាំងគោឧសភៈផងយើងនឹងឲ្យយើងនឹងប្រព្រឹត្តធម៌យើងនឹងសោយរីកតាមធម៌ដែលអ្នកបានប្រាប់សម្ដែងមកមិញហ្នឹងយើងនឹងតាំងនៅក្នុងធម៌មនីព្រីអ្នកចូលចិញ្ចឹមកូននិងប្រពន្ធដែលហេតុនេះគឺកសិកម្មពាណិជ្ជកម្មនិងអនុទានណាបើកធនាគារហ្មងទៅអនុទានហ្នឹងធនាគារហើយនឹងការស្វែងរករបរដែលជាសម្មាអាជីវៈចុះណាចាំជីវិតឲ្យប្របីចុះអ្នកកុំធ្វើបាបទៀតណាណាជប់ធ្វើព្រៀនអីទៀតទៅអាហ្នឹងអញ្ចឹងទៅព្រៀននឹងក៏សុបាយចិត្តណាពុទ្ធស័ក្តិនឹកឃើញថាកុំឲ្យព្រៀននឹងខាតអញ្ចឹងមានតែបង្រៀនធម៌ឲ្យទៅទេជំនួសបដ ாய் អាហ្នឹងសំដែងជំនួសអញ្ចឹងទៅព្រៀននឹងក៏បាននៅសម្បត្តិដោយបច្ចុប្បន្ននេះឯណាប៉ុនណាណាប៉ុនហ្នឹងគេហៅថាប៉ុនឧបត្ថម្ភក្នុងបច្ចុប្បន្នជាតិប៉ុនជាតិហ្នឹងជួយក្នុងជាតិហ្នឹងណាអញ្ចឹងទៅក៏ចប់ទៅណារឿងហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងពុទ្ធភិក្ខុទាំងឡាយនេះភិក្ខុទាំងឡាយអនន្តដែលលះបង់ជីវិតកាពីជួយតថាគតនេះមិនមែនតែជាតិនេះទេណាសម្បីតែជាតិកន្លងទៅហ្នឹងក៏បានជួយតថាគតចឹងដែរបានព្រះអង្គទ្រង់ប្រជុំជាតិដកទៅថាបរិញ្ញក្នុងការនោះ
អូអត់តចប់ឯនៅបន្តិចទៀតផ្លេចព្រៀននឹងគេថាអូយមិនដឹងយកពុនមកទៅអីទូមកុំអត់យកទេមានមួយហើយណែព្រៀននឹងគេថាអញ្ចឹងណាអត់ទេឥឡូវចេះទៅទ្របបាត់ដែលព្រះអង្គប្រទានឲ្យខ្ញុំនឹងខ្ញុំទុកឲ្យប្រពន្ធកូនខ្ញុំហើយខ្ញុំសូមព្រះអង្គទៅបួសទៅបួសទៅព្រៀននឹងទៅបួសតាអ្នកគាត់បើនឹកឃើញជ្រះថ្លាស្ដាប់ធម៌មរឹកជាសត្វសោះបតីចេះទេទៀតនោះទៅបួសជាតបឲ្យស្័យក្នុងប្រិបត្តិទៅអស់ជីវិតទៅក៏ទៅតាមយថាកម្មបានព្រះអង្គទ្រង់បញ្ជុំជាដកថាព្រៀនក្នុងការនោះគឺជាឆានមាតណែឆានមាតហើយព្រះជាក្នុងខាលនោះណាគឺព្រះសរីបុត្រណាព្រះសរីបុត្រហើយអាកម្មហេសីរបស់ព្រះជាពនាងខេមាបានមកជាខេមាភិក្ខុណីថេរីខេមាថេរីហើយសតនាណាសតនាដែលឃើញព្រៀនរត់ប្រូចណាណាបានមកជាបលវណ្ណាបលវណ្ណាហើយចិត្តចិត្តមរឹកនឹងបានមកជាព្រះអនន្តហើយចំណែកខាងរោហណៈមេគៈនោះគឺតថាគតនេះឯងសូមអនុមោទនា